ហើយនេះយើងមកមើលគោយើងនេះគោយើងនៅរោងនេះរោងគោយើងមើលគោមើលអីចឹងព្រោះចងនៅមលុបចងអីចឹងទៅហើយហើយបងប្អូនណាដែលក៏ជា team តបកត្រីមេមេតបកត្រីកុំភ្លេចជួយគ្រប់គ្រងអ្នកមួយផងតាមរៀនធ្វើវីដេអូលើកដំបូងទេព្រោះប្រហែលអាទិត្យក្រោយទីឡើងត្នៃពីការងារប្រហែលជាទៅតបកមួយថ្ងៃតបកមួយថ្ងៃប្រហែលមើលទៅព្រោះអីអាទិត្យនេះចូលវល់ធ្វើការអញ្ចឹងអត់បានទៅទេប្រហែលជាគាត់ខ្ញុំចេញទៅតបកអីប្រហែលចេញបបកផងចេញតបកហើយនឹងប្រមាញ់ផងព្រោះអីទៅពីមុខហើយពេលនេះយើងមកចការមើលកោមើលអញ្ចឹងនេះកោយើងសកោនៅនោះពីរទៀតតែអត់បានថតវិញនៅនេះនៅរោងនេះសិតតែឈ្មោះឈ្មោះទៅនៅនោះញ៉ៃអញ្ចឹងហើយយើងឆ្លៀតមកការអញ្ចឹងទៅមកបាយមកអីយើងមកលេងហ្នឹងហើយឆ្វៃឆ្នាំនេះដឹងបានអត់ទេបងប្អូនអើយហើយបងប្អូនណាខ្លះធ្វើឆ្វៃកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងព្រោះអីអ្នកធ្វើឆ្វៃដូចគ្នាឥឡូវឆ្នាំនេះដឹងបានអត់ទេមើលវាខ្មៅអស់ផ្កាមើលខ្មៅខ្មៅហ្នឹងដឹងបានអត់ទេមួយមែកដល់ចាប់ដើមមែកចាប់ដើមអាងឹតរកភ្លៀងទៀតហើយដឹងមិនមកទេតែភ្លៀងចប់ហើយធ្វើមិនបានទេអស់តែលុយឲ្យឆ្វៃថោកជ្រៅក៏ថោកដែរឆ្នាំនេះដឹងមិនមកទេបងប្អូនកសិករយើងអ្នកធ្វើចការអ្នកធ្វើស្រែយើងដឹងមិនមកទេបងប្អូនកុំភ្លេចជួយគ្រប់គ្រងម្នាក់មួយផង share វីដេអូនេះម្នាក់មួយដើម្បីទទួលបាននៅវីដេអូខ្ញុំជាបន្តទៀតដូចជាអ្នកធ្វើសការស្វាយនិងអ្នកមេមេក៏តបកត្រីហើយនឹងគាត់ខាងវិស័យខាងស្ពាមឡាតិចនេះជួយគ្រប់គ្រងម្នាក់មួយផងបាទអរគុណច្រើនវីដេអូមានប៉ុណ្ណាជម្រាបលាចាំជួបគ្នានៅវីដេអូក្រោយទៀត។